ជាបឋមខ្ញុំកត្តាសូមក្រាបថ្វាយបង្គំប្រគុណចាស់គ្រប់ព្រះអង្គក៏ដូចជាសូមធ្វើការគោរពប្រណាមដល់បងប្អូនគូមីងក៏ដូចជាមិត្តភ័ក្តិប្រិយមិត្តទាំងអស់ជាទីស្រឡាញ់រាប់អាននេះពេលព្រឹកនេះគឺត្រូវនៅថ្ងៃអាទិត្យទី10កើតខែភទ្របទឆ្នាំកុលឯកសារពុរសករាជ2563ត្រូវនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2019ពីកម្មវិធីវិទ័យសេដ្ឋកិច្ចខ្ញុំបានមានប្រធានបទមួយដែលពាក់ព័ន្ធនឹងវិស័យចំណត្រប់ពីពេលព្រឹកនេះប្រធានបទរបស់ខ្ញុំគឺបដោតទៅលើការទិញដីទុកនឿយហត់នាគ្រាដំបូងតែជីវិតនឹងបានល្អប្រសើរព្រោះមានដីជាកម្មសិទ្ធិផ្ទាល់ខ្លួននាពេលអនាគតបាទអញ្ចឹងមុននឹងដំណើរការកម្មវិធីនេះខ្ញុំបាទសូមថ្លែងអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺក្រុមហ៊ុនចំណត្រប់ជំរាបដែលមានលក់ដីនៅខាងផ្លូវបាត់ដឹងដែលសហការជាមួយក្រុមហ៊ុន Victory Land ដែលមានទំហំដី55ហិកតាក៏ដូចជាក្រុមហ៊ុនចំណត្រប់ខ្ញុំរៀបមានលក់ផ្ទះល្វែងនៅខាងព្រៃទាក៏ដូចជានៅខាងជាប់ផ្លូវវិថីឆ្នះឆ្នះនៅប្លុកជូវ៉ាខណ្ឌព្រៃនៅបាទដែលជាទីតាំងដែលល្អមិនឆ្ងាយអំពីខណ្ឌសែនសុខមិនឆ្ងាយអំពីអេអន2ទីផ្សារម៉ាក្រូឬក៏មិនឆ្ងាយអំពីប្លុកអភិវឌ្ឍព្រៃនៅទីបាទហើយមកទីសុំថ្លែងអរគុណដល់សេវាបណ្ដុះបណ្ដាលវិញក្រាតដែលជាសេវាបណ្ដុះបណ្ដាលផ្នែកភាសាប្រទេសគឺភាសាអង់គ្លេសមានតាំងពីកម្រិតទាបរហូតដល់កម្រិតខ្ពស់មានខ្ពស់មានវគ្គប្រែកសែតវិភាគវេយ្យាករណ៍ក៏ដូចជាវគ្គត្រៀមប្រឡង TOEFL ឬក៏ IELTS បាទនិងមានជំនាញផ្នែកកាត់តឌីហ្សាញបើសិនជាបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទផ្ទាល់គឺតាមរយៈ0ទូរស័ព្ទ0866760682078263440បានអញ្ចឹងដើម្បីកម្លាំងខាត់ពេលគឺខ្ញុំបាទសូមជួលប្រធានបណ្ដាតែម្ដងគឺការទិញដីទុកនាំឲ្យយើងនឿយហត់នាគេដំបូងប៉ុន្តែជីវិតរបស់យើងនឹងបានប្រសើរឡើងព្រោះមានដីជាកម្មសិទ្ធិផ្ទាល់ខ្លួននាពេលអនាគតបាទមូលហេតុតែខ្ញុំលើកថាយើងទិញដីទុកនេះនាំឲ្យយើងនឿយហត់ឬក៏លំបាកនាគេដំបូងនោះដោយសារខ្ញុំសំដៅទៅលើហេតុផល4យ៉ាងទី1គឺសម្រាប់បងប្អូនអ្នកដែលមានចំណូលទាបឬក៏ចំណូលមធ្យមណាចំណូលទាបឬក៏ចំណូលមធ្យមគឺតែងតែមានការនឿយហត់នៅពេលដែលបងប្អូនរំលែកលុយកាក់របស់បងប្អូនទៅលើការចាយវាប្រចាំថ្ងៃផងទៅលើការបង់ថ្លៃដីឬក៏បង់ថ្លៃផ្ទះអីផងចឹងទៅឬក៏ថាទៅលើការបង់ថ្លៃសាលាកូនរៀនជាដើមបាទអញ្ចឹងហេតុផល4ដែលខ្ញុំលើកថាការដែលយើងទិញដីទុកណាការទិញដីទុកទោះបីជាដីតូចឬក៏ដីធំឬក៏ត្រឹមតែដីឡូក្តី1ឡូឬក៏2ឡូឬ3ឡូក្តីគឺហេតុផលទី1ពីព្រោះតែយើងត្រូវរកលុយកាក់សម្រាប់បង់ធនាគារឬក៏បង់ឲ្យក្រុមហ៊ុនឬក៏បើសិនជាយើងចង់ការលុយរបស់គេគឺយើងត្រូវបង់ឲ្យម្ចាស់លុយនឹងឯងអញ្ចឹងគឺយើងត្រូវតែខិតខំរកលុយកាក់ដើម្បីបង់ឲ្យធនាគារឬក៏ក្រុមហ៊ុនឬក៏ស្ថាប័នដែលយើងខ្ចីនឹងឯងបាទទី2យើងនឹងហត់នោះពីព្រោះអីវាពាក់ព័ន្ធនឹងការចាយវាយមានន័យថាយើងត្រូវចាយវាយត្បិតបិទជាងមុនយើងត្រូវតែចាយឲ្យតិចជាងមុនហ្នឹងហើយចាយឲ្យតិចជាងមុនហើយទី3គឺយើងត្រូវតែយកចិត្តទុកដាក់ធ្វើការងារឬក៏លក់ដូររកស៊ីជាងមុនមានន័យថាបើសិនយើងជាបុគ្គលិកដែលធ្វើការនៅក្នុងក្រុមហ៊ុនឯកជនទៅបីក្រុមហ៊ុនតូចឬក្រុមហ៊ុនធំនឹងវាជំរុញឲ្យយើងយកចិត្តទុកដាក់វាជំរុញឲ្យយើងខិតខំបើសិនពីមុនយើងជាអ្នកធ្វើការបែបខ្ជិលខ្ជាជាអ្នកមិនយកចិត្តទុកដាក់ប៉ុន្តែដោយសារតែយើងមានបន្ទុកគឺយើងត្រូវតែបង
ធនាគារឬក៏បង់ឲ្យមីក្រូហិរញ្ញវត្ថុពាក់ព័ន្ធនឹងដីធ្លីដែលយើងទិញហើយនោះដូច្នេះវាតម្រូវឲ្យយើងយកចិត្តទុកដាក់តម្រូវឲ្យយើងខិតខំផ្ដោតទៅលើការងាររបស់យើងចំណែកអ្នករកស៊ីលក់ដូរក៏ដូចគ្នាដែរគឺខិតខំជាងមុនណាយកចិត្តទុកដាក់ទៅលើមុខរបរទៅលើអាជីវកម្មដែលខ្លួនកំពុងធ្វើល្អជាងមុនបាទចំណែកហេតុផលទី4នោះគឺមិនហ៊ានទិញរបស់អ្វីដែលប្រែប្រាស់ខុសខ្ទង់បាទយើងនិយាយភាសាសាមញ្ញថាអត់ហ៊ានចាយវាខុសខ្ទង់អញ្ចឹងទៅបាទពីមុនឧស្សាហ៍ដើរលេងឧស្សាហ៍ទៅនេះទៅនោះគឺឥឡូវកាត់បន្ថយហើយពីព្រោះអីគាត់នឹងព្យាយាមសន្សំព្យាយាមសន្សំលុយកាក់ហ្នឹងខ្លាចបង់ថ្លៃដីហ្នឹងវាអត់គ្រប់ណាថ្លៃដីអត់គ្រប់ឬក៏បង់ឲ្យធនាគារបើសិនយើងខ្ចីធនាគារយកទៅទិញដីហ្នឹងណាចឹងខ្លាចបង់ឲ្យធនាគារហ្នឹងឬក៏មីក្រូហិរញ្ញវត្ថុហ្នឹងវាអត់គ្រប់ឬក៏អត់ទាន់ពេលខ្លាចគេវិន័យចឹងទៅចឹងវាកាត់បន្ថយការដែលយើងទិញរបស់ប្រេះប្រាស់ច្រើនបាទចុះយើងទៅមើលអំពីគុណសម្បត្តិឬក៏ថាភាពល្អប្រសើរសម្រាប់ជីវិតនាពេលអនាគតនៅពេលដែលយើងទិញដីបានហើយទោះបីនោះគឺទោះបីដីនោះគឺជាដីឡូឬក៏ដីស្រែឬក៏ដីយ៉ាងម៉េចក៏ដោយបាទអញ្ចឹងដែលខ្ញុំបានលើកកម្ដៅថាការដែលយើងមានដីការដែលយើងទិញដីទុកធ្វើឲ្យជីវិតប្រសើរនោះដោយសំអាងទៅលើហេតុផលធំធំ8បាទ8ទី1បើយើងមានដីជាកម្មសិទ្ធិតខ្លួនគឺមានន័យថាយើងមានគេហៅថាទំនុកចិត្តបាទសម្រាប់ជីវិតសម្រាប់គ្រួសារទី2យើងមានទ្រព្យតម្កល់ទុកសម្រាប់គ្រួសារបាទយើងមានទ្រព្យតម្កល់ទុកសម្រាប់គ្រួសារមានន័យថាដីវាជាទ្រព្យសម្រាប់គ្រួសារបាទទី3យើងអាចដោះស្រាយបញ្ហាមួយចំនួនពេលចាំបាច់បាទដោះស្រាយបញ្ហាពេលចាំបាច់មានន័យថាពេលដែលយើងមានដីយើងមានទ្រព្យអញ្ចឹងបើយើងមានបញ្ហាយើងអាចអាចយកដីលក់យើងលក់អីចឹងទៅទោះបីចំណេញបានតិចឬក៏ស្មើដើមប្តីប៉ុន្តែគឺយើងអាចយកទៅដោះស្រាយពេលដែលយើងមានអសន្នឬក៏មានភាពចាំបាច់នៅក្នុងជីវិតរបស់យើងហេតុផលទី4ដែលថាជាការល្អប្រសើរនោះមានន័យថាយើងមានដីគឺជាទ្រព្យពេលដែលយើងមានកូនប្រុសកូនស្រីកូន1កូន2កូន3កូន4យើងមានដី2ឡូ3ឡូ4ឡូយើងអាចចែកពួកគាត់បាទយើងចែកពួកគាត់ការពិតទៅឪពុកម្ដាយយើងចែកចំណេះដឹងចែកការអប់រំយើងផ្ដល់នៅព្រមវិជ្ជាធម៌មេត្តាករុណាមុទិតាហើយក៏ប៉ុន្តែបើសិនជាយើងក្នុងនាមយើងជាមេគ្រូសាក្នុងនាមយើងជាឪពុកជាម្ដាយជាប្តីប្រពន្ធដែលយើងគិតគូរពីផែនការគ្រូសាទៅមុខគឺយើងមិនមែនគិតត្រឹមតែបង្កើតកូនចិញ្ចឹមកូនបញ្ជូនកូនទៅសាលាឲ្យបានរៀនសូត្រទេគឺយើងគិតរហូតទៅដល់ចែកទ្រព្យចែកទ្រព្យនោះគឺការចែកដីឬក៏ចែករបស់ផ្សេងៗទៀតដែលជាវត្ថុមានតម្លៃទៅដល់កូនចៅរបស់យើងបានទី5គឺយើងអាចជួលឲ្យគេបានលុយហ្នឹងហើយមានន័យថាបើអ្នកខ្លះគេចង់ជួលដីយើងធ្វើអីមួយចឹងណាបាទអញ្ចឹងយើងអាចជួលមានន័យថាយើងអាចបានលុយពីការជួលទី6យើងអាចដាក់ជាវត្ថុតម្កល់ពេលយើងចង់ខ្ចីលុយពីធនាគារពីបុគ្គលឯកជនឬក៏ពីមីក្រូហិរញ្ញវត្ថុជាការពិតបើសិនជាយើងចង់ខ្ចីលុយហើយយើងមានវត្ថុបញ្ចាំណាអង់គ្លេសគេហៅ collateral ហ្នឹងយើងមានរបស់បញ្ចាំវត្ថុបញ្ចាំដូចជាដីឬផ្ទះជាដើមវាងាយស្រួលឬក៏យើងអាចខ្ចីបានទំហំទឹកប្រាក់ច្រើនដែលតាមតម្រូវការដែលយើងចង់បានទី7យើងអាចសង់ផ្ទះឬក៏ធ្វើជាបន្ទប់ជួលឬក៏ធ្វើឃ្លាំងជួលឲ្យគេចឹងទៅបើសិនជាដីយើងរៀងធំឬក៏ដីឡូរបស់យើងជាប់គ្នាពីមីឡូទៅយើងអាចសង់ជាបន្ទប់ជួលឬក៏ធ្វើឃ្លាំងធ្វើអីចឹងទៅបាទ
អាស្រ័យទីតាំងដីរបស់យើងស្ថិតនៅកន្លែងណាអាស្រ័យលើទីតាំងដីរបស់យើងវាមានតម្រូវការខ្ពស់ដែរឬទេអាហ្នឹងគឺអាស្រ័យទៅលើទីតាំងទៀតបាទគុណសម្បត្តិឬគុណប្រយោជន៍ទី8នោះគឺយើងអាចធ្វើជាសួនសម្រាប់លំហែកាយសម្រាប់លំហែកាយពីការងារពីការរកស៊ីសម្រាប់គ្រួសាររបស់យើងខែបុណ្យខែទានឬក៏ចុងសប្តាហ៍ណាពេលដែលយើងហត់នឿយពីការងារយើងអាចធ្វើជាសួនអញ្ចឹងនិយាយថាសម្រាប់បងប្អូនដែលគាត់មានជីវភាពល្អប្រសើរគ្រួសាររបស់គាត់ទូទាអញ្ចឹងគាត់ក៏អាចទិញទុក1ឡូ2ឡូ3ឡូសម្រាប់ឆ្នៃទៅជាសួនណាការ៉ាមីនីការ៉ដិនឆ្នៃទៅជាកូនសួនដ៏ស្អាតស្អាតមានផ្កាមានកូនឈើណាមានអាងទឹកតូចមួយចឹងទៅឬក៏មានបន្ទប់ទឹកយើងកែឆ្នៃទៅសម្រាប់សម្រាប់លំហែគេហៅថាដកយកឬក៏ស្រូបយកនៅខ្យល់បរិយាកាសបែបធម្មជាតិសម្រាប់ពិសេសគឺសម្រាប់បងប្អូនអ្នកទីក្រុងសម្រាប់បងប្អូនដែលនៅក្នុងតំបន់ប្រជុំជនខ្លាំងដែលវាមានភាពអាប់អួរទៅដោយការរំខានផ្សេងផ្សេងឬក៏មានភាពអាប់អួរទៅដោយផ្សែងពុលឬក៏កង្វក់នៃបរិយាកាសណា air pollution កង្វក់បរិយាកាសដែលយើងរស់នៅក្នុងទីក្រុងហើយយើងប្រឈមជារៀងរាល់ថ្ងៃហ្នឹងបើសិនជាយើងមានសួនយើងមានដីដែលយើងរៀបចំជាសួនច្បារដ៏ស្អាតស្អាតនៅជាយក្រុងណាដូចជានៅអង្គស្នូលឬក៏នៅផ្លូវបាត់ដឹងឬក៏នៅកន្លែងណាដែលជាជាយក្រុងដែលល្មមយើងធ្វើដំណើរទៅបានវល់ល្ងាចហ្នឹងគឺថាគឺសុទ្ធតែជាគុណប្រយោជន៍សម្រាប់គ្រួសាររបស់យើងបាទសម្រាប់គ្រួសាររបស់យើងដូច្នេះខ្ញុំសរុបឡើងវិញថាការទិញដីគឺលំបាកឬក៏នឿយហត់នេះគឺដំបូងប៉ុន្តែនេះពេលខាងមុខគឺទៅមុខទៀតគឺយើងលែងលំបាកដោយសារតែខ្ញុំសម្អាងទៅលើគុណប្រយោជន៍ដ៏ល្អទាំង8គឺយើងមានទ្រព្យតម្កល់យើងមានដីជាកម្មសិទ្ធិតខ្លួនវាធ្វើឲ្យយើងអាចដោះស្រាយបញ្ហាពេលមានអាសន្នពេលចាំបាច់យើងអាចទុកចាយកូនចាយចៅយើងអាចជួលឲ្យគេយើងអាចដាក់ជីវធម៌បញ្ចាំពេលយើងចង់ខ្ចីលុយពីធនាគារឬក៏ពីស្ថាប័នមីក្រូហិរញ្ញវត្ថុយើងអាចសង់ផ្ទះឬបន្ទប់ជួលឬធ្វើឃ្លាំងជួលឲ្យគេបានលុយពីលើបានប្រាក់ចំណូលពីលើដីហ្នឹងហ្នឹងហើយឬក៏ថាយើងអាចលក់នៅពេលដែលដីយើងឡើងចំណេញឡើងថ្លៃចំណេញយើងចង់លក់ឲ្យយើងទៅទិញកន្លែងផ្សេងទៀតបាទហើយជាចុងក្រោយនោះគឺយើងអាចសង់ធ្វើជាកែច្នៃណាកែច្នៃឬក៏ដេគ័រទៅជាសួនកំសាន្តសម្រាប់គ្រួសារសម្រាប់សម្រាប់លំហែកាយពីការងារឬក៏ពីការប្រកបរបរជីវកម្មនេះពេលបុណ្យទានជាតិឬក៏នេះពេលសម្រាប់ចុងសប្តាហ៍តាមមួយចឹងទៅបាទចឹងពីកម្មវិធីរបស់ខ្ញុំគឺមានតែប៉ុណ្ណេះគឺខ្ញុំនិយាយត្រង់ចំណុចនេះគឺចង់ឲ្យបងប្អូនគិតគូរលៃលកប្រាក់ចំណូលរបស់បងប្អូនពីការចាយវាប្រចាំថ្ងៃនិងការសន្សំណាយើងគូតាលៃលកហើយយើងគុណគូមើលទៅបើសិនជាយើងអាចទិញដីបានបងប្អូនអាចមើលទៅដីប្លុកអង្គស្នូលឬក៏ប្លុកអាហ្នឹងខ្ញុំនិយាយតំបន់ជ័យក្រុងហ្នឹងឬក៏អង្គស្នូលគឺវានៅក្បែរផ្លូវក្បែរផ្លូវជលីពូនបាទចុះពីផ្លូវទៅ1គីឡូ1គីឡូកន្លះ2គីឡូបងប្អូនអាចមើលទៅបាទនៅខាងនោះក៏មានដែរគឺដីខាងក្រុមហ៊ុនថៃម៉ូឌីហើយនៅខាងផ្លូវបាត់ដឹងគឺក្រុមហ៊ុនអចលនទ្រព្យភ្នំរៀបសហការជាមួយក្រុមហ៊ុនបេតរីឡែនគឺយើងលក់ដីទំហំ55ហិកតា55ហិកតាគឺក្នុងគម្រោងដីនេះគឺមានច្រើនណាស់បងប្អូនបាទគឺមានផ្សារសហគមន៍មានតារាងបាល់ទាត់មានលំនៅឋានមានផ្ទះវិឡាទូលវិឡាកូនកាត់និងវិឡាទំនើបហើយហេដ្ឋារចនាសម្ព័ន្ធនៅទីនោះគឺគេរៀបចំស្អាតហើយគឺចាក់ផ្លូវរីតុងតម្រាស់ស្តង់ដារផ្លូវបេតុងបាទហើយ
មានរៀបចំប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងដូចជាប្រព័ន្ធលូសំដៅប្រព័ន្ធលូបង្គោលភ្លើងណាបង្គោលភ្លើងហើយនឹងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតដែលល្អប្រសើរបងប្អូនគិតមើលទៅតាមទំហំដី55ហិកតាគឺជាទំហំដីដ៏ធំបើសិនជាយើងទិញទុកធ្វើផ្ទះជូនឯងឬក៏ថាយើងទិញដីនោះទុកសង់ជាបន្ទប់ជួលសម្រាប់ឲ្យគណៈកម្មការកម្មការនេះក៏ល្អប្រសើរដែរដោយសារតែទីតាំងគម្រោងនៃក្រុមហ៊ុន Victory Land គឺនៅជុំវិញហ្នឹងគឺសុទ្ធតែរោងចក្រឬក៏ឃ្លាំងឬក៏គម្រោងអភិវឌ្ឍឧស្សាហកម្មផ្សេងៗហ្នឹងមួយវិញទៀតយើងនិយាយថាគម្រោងធំនេះគឺវាជាប់ផ្លូវបាត់ដឹងតែម្ដងជាប់ផ្លូវជាតិបាទផ្លូវបាត់ដឹងសម្រាប់បងប្អូនដែលអត់ទាន់ស្គាល់ខ្ញុំសូមបញ្ជាក់ថាផ្លូវបាត់ដឹងគឺជាផ្លូវដែលតបជាប់ចេញពីថ្នល់ទៅតឹងចេញពីផ្លូវជាតិលេខ4កន្លែងយើងបាត់បែកផ្នែកបាត់ស្ដាំពីថ្នល់ទៅតឹងនេះយើងធ្វើដំណើរពីភ្នំពេញទៅណាបាទអញ្ចឹងយើងធ្វើដំណើរពីភ្នំពេញទៅបាត់ស្ដាំឬក៏យើងធ្វើដំណើរតាមផ្លូវជាតិលេខ5គឺយើងបាត់ឆ្វេងនៅប្លុកខាហ៊ូភ្នំម្ដងបន្តិចអញ្ចឹងដល់កន្លែងបាត់ហ្នឹងគឺផ្លូវធំណាស់បាទជាផ្លូវដ៏ល្អជាផ្លូវតបជាប់សេដ្ឋកិច្ចការដឹកជញ្ជូននិងសេដ្ឋកិច្ចនិងការអភិវឌ្ឍន៍នេះជាប្រព័ន្ធគមនាគមន៍ដ៏សំខាន់ពីផ្លូវជាតិលេខ5មកផ្លូវជាតិលេខ4ហើយផ្លូវនេះផងដែរគឺមិនទាល់ទេគឺផ្លូវ51គឺមានផ្លូវបត់ចូលខ្វាត់ខ្វែងណាអាចភ្ជាប់មកភ្នំរៀបភ្នំបសិទ្ធមកភ្នំអដងអាចភ្ជាប់មកបៃចានណាអាចភ្ជាប់មកផ្លូវកប់ស្រូវឬក៏ចេញពីផ្លូវបាត់ដឹងទៅអាចភ្ជាប់ទៅក្រុងច្បារមនក្រុងច្បារមនទីរួមខេត្តកំពង់ស្ពឺឬក៏បៃ